អង្គុយធ្វើការសុកសុកដូចមានអារម្មណ៍មិនសូវស្រួលក្នុងខ្លួនមកចឹងឯងបងប្អូនទាំងអស់គ្នាព្រោះសារតែព្រឹកឡើងវាតែងតែតម្រូវថាធ្វើម៉េចឲ្យបានកាហ្វេតែមួយកែវក៏អស់ចិត្តដែរបើមិនចឹងឯងអង្គុយស្ងាត់ហមហមហមតោះឥឡូវកុំឲ្យខាតពេលយូរឥឡូវខ្ញុំបើឲ្យការងារបន្តិចសិនយើងនឹងជិះដំណើរទៅទិញកាហ្វេទាំងអស់គ្នាព្រោះសារតែវីដេអូនេះគឺទិញកាហ្វេសុទ្ធសាធហ្មងបើមិនចឹងទេនឹងអង្គុយធ្វើការកាហ្វេបងប្អូនទាំងអស់គ្នាខ្ញុំមកបានញ៉ាំកាហ្វេទេបងប្អូនទាំងអស់គ្នាគាត់ថាខ្ញុំអត់កាហ្វេមិនបានតែប៉ុណ្ណឹងព្រោះសារតែយប់ឡើងខ្ញុំគេងយប់ជ្រៅអញ្ចឹងបើព្រឹកឡើងខ្ញុំមកបានផឹកកាហ្វេទេខ្ញុំអង្គុយពេលព្រឹកហ្នឹងគឺស្ងាត់យូរស្ងាត់យូរហើយភាពងុយដេកហ្នឹងវាធ្វើឲ្យយើងមានអារម្មណ៍មួយថាធ្វើអីក៏មិនចេញគិតអីក៏មិនចេញមានអារម្មណ៍ថាខួរក្បាលស្ពឹកអញ្ចឹងវិធីកែមួយដ៏ល្អគឺការផឹកកាហ្វេហ្នឹងឯងអញ្ចឹងកុំនឹងនិយាយច្រើនទៀតតោះយើងជិះដំណើរទៅទាំងអស់គ្នាឥឡូវយើងបានមកដល់តូបដែលខ្ញុំទិញកាហ្វេរាល់ថ្ងៃតែម្ដងគឺតូបនេះឯងអញ្ចឹងអត់មានតូបណាទៀតទេមានតែតូបហ្នឹងមួយដែលខ្ញុំទិញកាហ្វេរាល់ថ្ងៃការដែលយើងហូបកាហ្វេហ្នឹងគឺវាជួយឲ្យខួរក្បាលរបស់យើងហ្នឹងដំណើរការរហូតមិនឈប់អញ្ចឹងមានន័យថាគឺខួរក្បាលយើងមិនស្ពឹកអញ្ចឹងយើងផឹកគឺនៅក្នុងកម្រិតដែលយើងគួរផឹកដែរយើងមិនគួរផឹកច្រើនពេកទេព្រោះថាតែនៅក្នុងកាហ្វេហ្នឹងវាមានជាតិកាហ្វេអ៊ីនវាធ្វើឲ្យយើងហ្នឹងមិនងុយគេងអាហ្នឹងគឺជាផលប៉ះពាល់នៅពេលដែលយើងផឹកលើកម្រិតហើយការផឹកគឺយើងត្រូវតែផឹកធ្វើម៉េចរកកាហ្វេដែលសុទ្ធកាហ្វេដែលកិនគ្រាប់សុទ្ធតែម្ដងទើបយើងផឹកទៅវាមិនមានផលប៉ះពាល់មិនមែនកាហ្វេខ្មៅឬកាហ្វេកាឡូទេហើយឥឡូវខ្ញុំបានមកដល់ផ្ទះវិញហើយបងប្អូនអរគ្នាហើយនេះកូនប្រុសដ៏សង្ហារបស់ខ្ញុំមិនដឹងតើគេញ៉ាំអីទៅនេះបាទឥឡូវគឺខ្ញុំបានទិញឲ្យតែបៃតងជាមួយនឹងកាហ្វេអញ្ចឹងវីដេអូចប់តែប៉ុណ្្នឹងហើយយើងចាំជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ